ឬទម្លាប់ការទូរស័ព្ទមួយជារបស់អ្នកផ្ទាល់បើដឹងពីចរិតលក្ខណៈពិតសួស្តីប្រិមិត្តដែលនិយមតាមដាន Channel ជួយចិត្តទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំនៅនាំវិធីមកឲ្យប្រិមិត្តពិនិត្យមើលបុគ្គលិកលក្ខណៈពិតរបស់អ្នកទៀតហើយតាមរយៈការជ្រើសរើសទម្លាប់ការទូរស័ព្ទមួយដែលជារបស់អ្នកហើយមកដឹងពីចម្លើយពិតនៅខាងក្នុងវីដេអូនេះទាំងអស់គ្នាទី1ការទូរស័ព្ទដែលដៃម្ខាងហើយប្រើម្រាមដៃវាយអសប្រសិនបើអ្នកការទូរស័ព្ទតាមរបៀបនេះអ្នកមានសិទ្ធិតិនិយមគ្មានកង្វល់និងមានទំនុកចិត្តលើខ្លួនឯងអ្នកអាចទទួលយកអ្វីដែលបោះចូលក្នុងជីវិតព្រោះតែជឿជាក់លើសមត្ថភាពខ្លួនឯងអ្នកនឹងឈួរទៅមុខនឹងចាប់យករលកាសថ្មីថ្មីហើយប្រសិនបើមានហានិភ័យអ្នកអាចជំរុញខ្លួនឯងឲ្យសម្រេចបាននូវគោលដៅនិងមហិច្ឆតារបស់អ្នកជាមួយនឹងអាកប្បកិរិយានេះធ្វើឲ្យការងារទទួលបានជោគជ័យប៉ុន្តែក្នុងទំនាក់ទំនងមួយអ្នកមានទំនោរយករឿងយឺតយឺតនោះអាចបណ្ដាលឲ្យដៃគូរបស់អ្នកមានអារម្មណ៍ថាអ្នកមិនសកម្មក្នុងទំនាក់ទំនងទី2ការទូរស័ព្ទដោយដៃទាំងពីរប្រើម្រាមដៃវាយអសប្រសិនបើអ្នកការទូរស័ព្ទរបៀបនេះបញ្ជាក់ថាអ្នកជាមនុស្សឆ្លាតហើយចូលចិត្តប្រើវិចារណញ្ញាណដោយប្រុងប្រយ័ត្នអ្នកជាមនុស្សដែលយកចិត្តទុកដាក់និងមានចិត្តមេត្តាមានសមត្ថភាពក្នុងការអានគំនិតអ្នកដទៃលើពីនេះទៀតដោយសារតែភាពវៃឆ្លាតរបស់អ្នកអាចជួយសង្គ្រោះខ្លួនឯងពីការបោកប្រាស់គុណសម្បត្តិទាំងនេះធ្វើឲ្យទំនាក់ទំនងរបស់អ្នកកាន់តែរលូននិងងាយស្រួលទី3ការទូរស័ព្ទដោយដៃទាំងពីរប្រើមេដៃទាំងពីរវាយអសការកាន់ទូរស័ព្ទបែបនេះបង្ហាញថាអ្នកឆ្លាតនិងមានគំនិតច្នៃប្រឌិតប្រកបដោយប្រសិទ្ធភាពនិងគ្មានកង្វល់អ្នកអាចទទួលបានការផ្លាស់ប្ដូរដឹងពីរបៀបដោះស្រាយការទាមទារនៃស្ថានភាពផ្សេងៗប៉ុន្តែងាកមកជីវិតស្នេហាអ្នកត្រូវប្រឹងប្រែងបន្តិចព្រោះមិនសូវចេះស្វីតនឹងគ្នាឡើយទី4ការទូរស័ព្ទដៃម្ខាងហើយប្រើម្រាមដៃចង្អុលវាយអសប្រសិនបើអ្នកការទូរស័ព្ទដៃតាមរបៀបនេះអ្នកមានគំនិតច្នៃប្រឌិតហើយក៏ជាមនុស្សដែលមានការស្រមើស្រមៃដែរនិងមានគំនិតផ្សេងខុសពីគេអ្នកអាចជាអ្នកនិពន្ធឬជាវិចិត្រករម្នាក់ដែលមានទេពកោសល្យពីកំណើតក្នុងរឿងស្នេហាអ្នកមានភាពអៀនខ្មាសហើយចង់ឲ្យអ្នកដទៃចាប់ដើមធ្វើនេះធ្វើនោះហើយក៏មិនមានន័យថាអ្នកខ្វះចំណាប់អារម្មណ៍ក្នុងការកសាងទំនាក់ទំនងថ្មីនោះទេប៉ុន្តែនៅពេលដែលដៃគូរបស់អ្នកដឹងពីអត្តសញ្ញាណរបស់អ្នកគាត់ស្រឡាញ់អ្នកដោយគ្មានលក្ខខណ្ឌឡើយជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើទម្លាប់ការទូរស័ព្ទដៃទាំង4មួយណាជាទម្លាប់ការទូរស័ព្ទដៃរបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា